នាងខ្ញុំសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានពី AMS រៃថោះខ្មែរជាទីមេត្រីសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe រួចចុចប៊ូតុង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីជារៀងរាល់ថ្ងៃនាងខ្ញុំសូមជូនហោរាសាស្ត្រប្រចាំថ្ងៃថ្ងៃសុក្រ10កើតខែចែកឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី31ខែមិនិលឆ្នាំ2023សម្រាប់ពុកម៉ែបងប្អូនដែលចង់ដឹងពីជោគជតារាសីលាភសក្ការៈលុយកាក់និងការធ្វើដំណើរថាតើត្រូវធ្វើយ៉ាងណាដើម្បីទទួលបានលាភជ័យនៅក្នុងថ្ងៃសុក្រនេះនៅពេលនេះនាងខ្ញុំសូមជម្រាបជូនដូចតទៅឆ្នាំលាភសំណាងទាំង4មានដូចជាឆ្នាំរោងពងទេវតាប្រុសឆ្នាំមមែពងទេវតាស្រីឆ្នាំរកាពងយក្សប្រុសឆ្នាំកុលពងមនុស្សស្រីរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែនថ្ងៃនេះជាពេលវេលាដ៏មានអំណោយផលបំផុតក្នុងការប្រឈមទៅនឹងស្ថានភាពខាងក្រៅលោកអ្នកនឹងទទួលបានឱកាសល្អៗជាច្រើនដែលប្រកបដោយស្ថិរភាពរឹងមាំនិងយូរអង្វែងដូច្នេះវាមិនមានហេតុផលអ្វីទៀតដែលលោកអ្នកត្រូវស៊ូទ្រាំនឹងបរិស្ថានតានតឹងនោះឡើយសូមអនុវត្តការងារនិងរក្សាលំនឹងរវាងសុខភាពឲ្យបានល្អផងដែរអតុល្យភាពអាចនឹងរំខានជាពិសេសទៅដល់អារម្មណ៍របស់អ្នកទាំងកិច្ចការងាររដ្ឋនិងឯកជនព្រមទាំងផ្នែកជំនួយនៅក្នុងពេលនេះគឺមានដំណើរការល្អប្រសើរនៅក្នុងនោះដែរទំនាក់ទំនងជាមួយថ្នាក់លើក៏ល្អប្រសើរដែលជួយឲ្យលោកអ្នកអាចបង្ហាញគម្រោងផែនការនិងគំនិតថ្មីៗបានយ៉ាងងាយស្រួលផងដែរសូមធ្វើយ៉ាងណាឲ្យមានភាពរហ័សរហួននិងកុំឲ្យឱកាសល្អនេះកន្លងផុតទៅមិនត្រឹមតែប៉ុណ្ណោះលោកអ្នកទទួលបានអំណោយផលចំពោះពេលវេលាដែលល្អលោកអ្នកនឹងមានមនុស្សនៅជុំវិញខ្លួនដែលគួរឲ្យទុកចិត្តខ្លាំងណាស់ពួកគេនឹងជួយជ្រោមជ្រែងលោកអ្នកដោយភាពស្មោះត្រង់ប្រការដែលសំខាន់សូមលោកអ្នកកុំលាយឡំនឹងការងារឲ្យសោះឆ្នាំជុំទាំង6មានដូចជាឆ្នាំជូតពងទេវតាប្រុសឆ្នាំខាលពងយក្សស្រីឆ្នាំថោះពងមនុស្សស្រីឆ្នាំអសាញ់ពងមនុស្សប្រុសឆ្នាំវកពងយក្សប្រុសឆ្នាំចពងយក្សស្រីរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះល្អជាមធ្យមរាល់បំណងប្រាថ្នានៅក្នុងថ្ងៃនេះត្រូវបានជួយជ្រោមជ្រែងនិងគាំទ្របំផុសពាក្យសម្ដីរបស់លោកអ្នកនឹងធ្វើឲ្យមនុស្សទន់ចិត្តខ្លាំងណាស់លោកអ្នកគួរប្រើប្រាស់ពេលវេលាថ្ងៃនេះដើម្បីធ្វើកិច្ចសន្យាដោះស្រាយបញ្ហានិងរៀបចំគម្រោងផែនការហោរាសាស្ត្រអាជីពណែនាំឲ្យលោកអ្នកធ្វើការងារមួយឲ្យបានច្បាស់លាស់សូមពិនិត្យរាល់ព័ត៌មានឯកសារសំខាន់ឬរបាយការណ៍មុនពេលបញ្ជូនចេញកុំផ្ទេរការងាររបស់លោកអ្នកឲ្យទៅអ្នកដទៃឲ្យសោះពីព្រោះកំហុសអាចនឹងកើតមានឡើងជាពិសេសភាពយឺតយ៉ាវអាចនឹងយាយីផលប្រយោជន៍របស់ការងារធ្ងន់ធ្ងរសូមលោកអ្នកចាប់ផ្ដើមធ្វើការងារសំខាន់នៅក្នុងពេលព្រឹកហើយកែសម្រួលភាពមិនប្រក្រតីឲ្យទាន់ពេលវេលាប្រសិនបើអ្នកចង់ផ្លាស់ប្ដូររបត់ការងារឬទីកន្លែងការងារជាថ្មីគឺអាចធ្វើទៅបានសូមរក្សាភាពអត់ធ្មត់ឲ្យបានពេញមួយថ្ងៃតែម្ដងសូមលោកអ្នករក្សាគម្លាតពីមនុស្សនិងរក្សាភាពស្ងៀមស្ងាត់ទើបធានាថាមិនមានបញ្ហាបាននៅក្នុងថ្ងៃនេះលោកអ្នកក៏អាចការពារទស្សនៈនិងផ្នត់គំនិតរបស់ខ្លួនបានយ៉ាងល្អប្រសើរឆ្នាំធ្លាក់ចុះទាំង2មានដូចជាឆ្នាំឆ្លូវពងមនុស្សប្រុសឆ្នាំមមីពងទេវតាស្រីរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះស្រុតចុះថ្ងៃនេះមិនមែនជាពេលវេលាល្អបំផុតក្នុងការរៀបចំអ្វីនោះទេមិនគួរព្យាយាមជ្រៀតជ្រែកការងារនៅក្នុងចន្លោះក្នុងចន្លោះការងារចំណាយការខាត់បងក្នុងការបោះទុនជាលុយកាក់មានរូបរាងច្បាស់លាស់ខ្លាំងណាស់ថ្ងៃនេះលោកអ្នកមានមនុស្សចាំមើលបំណាំជាច្រើនដែលលំបាកឲ្យលោកអ្នកអនុវត្តការងារដោយសេរីស្ថានភាពខាងក្រៅហាក់រំខានចិត្តរបស់អ្នកផងដែរសូមលោកអ្នករក្សាភាពស្ងៀមស្ងាត់កុំតបតនៅក្នុងពេលនេះ
កុំបកស្រាយរកហេតុផលពីព្រោះវានឹងមិនចំណេញនោះទេសូមកុំព្យាយាមធ្វើសកម្មភាពធំដុំពេកលើសពីនេះសូមកុំព្យាយាមធ្វើសកម្មភាពធំដុំពេកថ្ងៃនេះប្រហែលជាអ្នកមិនគួរគិតគូរអំពីការកែប្រែឬផ្លាស់ប្ដូរទីកន្លែងការងារនៅក្នុងពេលនេះនោះទេថ្ងៃនេះប្រហែលជាអ្នកមិនគួរគិតគូរអំពីការកែប្រែឬផ្លាស់ប្ដូរទីកន្លែងការងារនៅក្នុងពេលនេះនោះទេពីព្រោះស្ថានភាពខាត់បងនិងបញ្ហាអាចនឹងកើតមានឡើងជាច្រើនលើសពីនេះសូមកុំពាក់ព័ន្ធការខ្ចីបំណុលក្រែងមានបញ្ហាជាច្រើននាងខ្ញុំសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាមានតម្លៃតាមដានមហោរស័ព្ទប្រចាំថ្ងៃសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe រួចចុចប៊ូតុង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីជារៀងរាល់ថ្ងៃនៅពេលនេះនាងខ្ញុំពី AMS Radio ខ្មែរសូមអរគុណសូមជម្រាបលា